រាជធានីជនជាទីគោរពសម្តេចហេងសំរិនប្រធានរដ្ឋសភាកម្ពុជាបានស្នើមហាសន្និបាតអន្តរសភាអាស៊ានអៃប៉ាត្រូវមានគោលជំហររួមគ្នាដែលមានភាពបន្ស៊ីគ្នារវាងផលប្រយោជន៍ជាតិនិងផលប្រយោជន៍តំបន់ការថ្លែងយ៉ាងដូចនេះរបស់សម្តេចហេងសំរិនបានធ្វើឡើងនៅក្នុងកិច្ចប្រជុំពេញអង្គរបស់មហាសន្និបាតអន្តរសភាអាស៊ានអៃប៉ានៅព្រឹកថ្ងៃទី27ខែសីហាឆ្នាំ2019នៅក្នុងប្រទេសថៃសម្តេចហេងសំរិនប្រធានរដ្ឋសភាកម្ពុជាបានស្នើដល់មហាសន្និបាតអន្តរសភាអាស៊ានដែលហៅកាត់ថា AIPA ត្រូវមានគោលជំហររួមមួយដែលមានភាពបន្ស៊ីគ្នារវាងផលប្រយោជន៍ជាតិនិងផលប្រយោជន៍តំបន់សម្តេចហេងសំរិនបានថ្លែងបែបនេះនៅក្នុងកិច្ចប្រជុំពេញអង្គរបស់មហាសន្និបាតអន្តរសភាអាស៊ាន AIPA នៅព្រឹកថ្ងៃទី26ខែសីហាឆ្នាំ2019នៅក្នុងប្រទេសថៃសម្តេចបានប្រាប់ AIPA ថាការងារការទូតសភានិងភាពជាដៃគូជាកត្តាសំខាន់មួយក្នុងកាលៈទេសៈបច្ចុប្បន្នដើម្បីជំរុញការអភិវឌ្ឍក្នុងតំបន់និងពិភពលោកប្រកបដោយចីរភាពសម្ដេចបានគូបញ្ជាក់ថាគ្មានប្រទេសណាមួយស្ថិតនៅឯកោដោយគ្មានទំនាក់ទំនងជាមួយប្រទេសដទៃទៀតឡើយសម្ដេចប្រធានរដ្ឋសភាបានបន្តថា AIPA ត្រូវលើកកម្ពស់ពាណិជ្ជកម្មនិងការវិនិយោគដែលជាកត្តាសំខាន់ចាំបាច់ដែល AIPA គួរតែយកចិត្តទុកដាក់តាមដាននិងរក្សាឲ្យបាននូវជំហររួមរបស់ខ្លួនគាំទ្រដល់ប្រព័ន្ធពហុភាគីនិយមផ្អែកលើគោលការណ៍ច្បាប់អន្តរជាតិការគោរពការយោគយល់និងការគិតគូរផលប្រយោជន៍គ្នាទៅវិញទៅមកដោយមិនមានការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងអធិបតេយ្យភាពនិងបូរណភាពដែនដីគឺជាមូលដ្ឋានគ្រឹះនៃសន្តិភាពប្រកបដោយចីរភាពអន្តរសភាអាស៊ានដែលហៅកាត់ថា AIPA ជាអង្គការអន្តរសភាជាតំណាងស្ថាប័ននីតិបញ្ញត្តិនៃបណ្ដាប្រទេសសមាជិកសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលមានសមាជិក10ប្រទេសគឺប្រទេសប្រ៊ុយណេកម្ពុជាឥណ្ឌូនេស៊ីឡាវម៉ាឡេស៊ីមីយ៉ាន់ម៉ាសិង្ហបុរីថៃវៀតណាមនិងហ្វីលីពីន AIPA ជាការប្រមូលផ្ដុំសម្លេងប្រជាពលរដ្ឋក្នុងសហគមន៍អាស៊ានដើម្បីធ្វើជាដៃគូអាស៊ានក្នុងការជំរុញឲ្យបានសម្រេចនៅគោលដៅសហគមន៍អាស៊ានតែមួយសម្តេចហេងសំរិនបានបន្តថាការជំរុញការអភិវឌ្ឍប្រកបដោយចីរភាពជាគោលការណ៍គ្រឹះរបស់សហគមន៍អាស៊ានដែលជាចំណុចស្នូលដ៏សំខាន់របស់អាស៊ានដើម្បីសម្រេចបាននូវសហគមន៍មួយដែលមានសមាហរណកម្មជិតស្និទ្ធនាពេលអនាគតដែលផ្អែកលើគោលការណ៍ប្រកបដោយបរិយាបន្នសម្តេចប្រធានរដ្ឋសភាក៏បានស្នើដល់ AIPA ឲ្យគិតគូរនិងយកចិត្តទុកដាក់លើបញ្ហាការប្រើប្រាស់កម្លាំងពលកម្មប្រកបដោយប្រសិទ្ធភាពផងដែរសម្តេចបានសង្កត់ធ្ងន់ថាប្រទេសក្នុងតំបន់ទាំងអស់ត្រូវយកចិត្តទុកដាក់ក្នុងការអនុវត្តប្រព័ន្ធគាំពារសង្គមដើម្បីធានាថាពលករចំណាក់ស្រុកទាំងអស់រួមទាំងក្រុមគ្រួសារពួកគេត្រូវបានការពារដោយច្បាប់និងទទួលបានសេវាសាធារណៈដោយមិនរើសអើងសូមជម្រាបថាបន្ទាប់ពីកិច្ចប្រជុំពេញអង្គនៅមហាសន្និបាត AIPA និងបើកកិច្ចប្រជុំតាមគណៈកម្មាធិការរបស់ខ្លួនជាបន្តបន្ទាប់ដែលមានដូចជាគណៈកម្មាធិការនយោបាយដែលជជែកពីបញ្ហាអំពើភេរវកម្មភាពជ្រុលនិយមអូក្រិតកម្មឆ្លងដែនការប្រយុទ្ធប្រឆាំងអំពើពុករលួយគណៈកម្មាធិការស្ត្រីនឹងជជែកពីបញ្ហាសមភាព gender ចំណែកគណៈកម្មាធិការសេដ្ឋកិច្ចនឹងលើកឡើងប្រធានបទជាច្រើនមកជជែកគ្នាដូចជាការជំរុញការអភិវឌ្ឍសេដ្ឋកិច្ចរួមនៅអាស៊ានការធ្វើឲ្យប្រសើរឡើងលើសហប្រតិបត្តិការអាស៊ានដើម្បីត្រៀមខ្លួនសម្រាប់បដិវត្តឧស្សាហកម្មទី4គណៈប្រតិភូសភាកម្ពុជាដែលដឹកនាំដោយសម្ដេចហេងសំរិននឹងចូលរួមតាមគណៈកម្មាធិការទាំងអស់នោះវត្តមានរបស់គណៈប្រតិភូជាន់ខ្ពស់សភាកម្ពុជាលើឆាកអន្តរជាតិគឺជាការបំពេញបេសកកម្មការទូតសភានៅក្នុងការចូលរួមកសាងសុខសន្តិភាពស្ថិរភាពសង្គមនិងការអភិវឌ្ឍប្រកបដោយចីរភាពនៅក្នុងតំបន់និងពិភពលោកហើយក៏ជាការកសាងកិត្យានុភាពដល់សភានិងប្រទេសជាតិយើងនៅលើឆាកអន្តរជាតិផងដែរល
លោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនៅវត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុកណតព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនៅវត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង